ចលនាជាតិគាំទ្រគម្រោងព្រៃជីកហ្វូណនតេជោបិទបញ្ចប់នយោបាយជ្រុលនិយមនៅកម្ពុជាសន្ទុះនៃការគាំទ្រគម្រោងព្រៃជីកហ្វូណនតេជោកំពុងកើនឡើងយ៉ាងផុលផុសដោយទឹកបាក់ទំនប់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសនិស្សិតបញ្ញវន្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃស្ថាប័នជាតិនិងក្រមជាតិព្រមទាំងបកនយោបាយនិងអង្គការសង្គមស៊ីវិលផងបានចេញញត្តិនិងបញ្ចេញសំឡេងគាំទ្រយ៉ាងកងរំពងដើម្បីឲ្យរាជរដ្ឋាភិបាលសម្រេចគម្រោងព្រែកជីកនេះឲ្យតតែបានសូមគាំទ្រព្រែកជីកឧត្តមដៃជូ 100% ការគាំទ្រគម្រោងព្រែកជីកដ៏មានសារៈសំខាន់មួយនេះកំពុងក្លាយជាចលនាជាតិយ៉ាងធំទូលំទូលាយនិងបង្ហាញឲ្យឃើញពីមហាសាមគ្គីជាតិផ្ទៃក្នុងខ្មែរយ៉ាងរឹងមាំគម្រោងព្រែកជីកហ្វូណនតេជោមានអត្ថប្រយោជន៍ដ៏មហាសាលសម្រាប់កម្ពុជាពោលគឺវាកាត់បន្ថយរយៈពេលចម្ងាយនិងតម្លៃនៃការដឹកជញ្ជូនដែលអំណោយផលដល់ភាពប្រកួតប្រជែងនៃទំនិញកម្ពុជាអាចបង្កើតតំបន់ពាណិជ្ជកម្មមជ្ឈមណ្ឌលភពភាកម្មនិងការអភិវឌ្ឍផែរណបថ្មីថ្មីជាច្រើនក្រៅពីនោះព្រែកជីកនេះក៏អំណោយផលដល់ការអភិវឌ្ឍកសិកម្មប្រព័ន្ធធារាសាស្ត្រវារីវប្បកម្មនិងការចិញ្ចឹមសត្វផងដែរព្រែកជីកនេះក៏នឹងជួយគាំទ្រដល់ការអភិវឌ្ឍពលសេដ្ឋកិច្ចទី4របស់កម្ពុជាដោយបង្កើតការងារបន្ថែមនៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុកំពង់ផែស្វាយ័តភ្នំពេញនិងកំពង់ផែផ្សេងៗទៀតថែមទាំងជួយជំរុញការអភិវឌ្ឍផ្នែកនគររូបនីយកម្មក៏ដូចជាផ្នែកអចលនទ្រព្យនៅមានផលប្រយោជន៍ជាច្រើនទៀតដែលប្រជាពលរដ្ឋរស់នៅតាមដងព្រែកទទួលបានផលប្រយោជន៍ដ៏មហិមានេះហើយដែលជំរុញឲ្យប្រជាពលរដ្ឋខ្មែរគ្រប់ទិសទីផ្ដល់ការគាំទ្រដោយអិតងារេដល់គម្រោងព្រែកជីកនេះចម្លែកអីទៅអ្នកនយោបាយប្រឆាំងជ្រុលនិយមចាស់តែវសាតែខ្លៃបញ្ញាស្មារតីស្រាប់តែចេញមុខប្រឆាំងដោយលើកហេតុផលដូចគ្នាទាំងស្រុងទៅនឹងបរទេសដែលរៀបរៀងគម្រោងព្រែកជីករបស់កម្ពុជាការចេញមុខប្រឆាំងផលប្រយោជន៍ជាតិខ្លួនឯងកំពុងធ្វើឲ្យអ្នកនយោបាយរូបនោះត្រូវបងថ្លៃយ៉ាងខ្ពស់ហួសពីការស្មាននោះគឺការថ្កោលទោសពីប្រជាពលរដ្ឋគ្រប់ទិសទីគណៈដែលសកម្មជននិងអ្នកគាំទ្ររបស់ខ្លួនបានដើរចេញជាបន្តបន្ទាប់សរុបមកវិញចលនាជាតិដ៏ធំធេងដើម្បីគាំទ្រព្រែកជីកហ្វូណនតេជោដែលកើតឡើងពេលនេះកំពុងបង្ហាញពីការរួបរួមរបស់ខ្មែរក្រមមជ្ឈដ្ឋានជាមួយរាជរដ្ឋាភិបាលដើម្បីសម្រេចសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រនិងជាប្រយោជន៍ជាតិដ៏យូរអង្វែងទុយទៅវិញចលនាជាតិនេះកំពុងដាក់ឲ្យអ្នកនយោបាយប្រឆាំងជ្រុលនិយមក្នុងសភាពឯកាកាន់តែខ្លាំងលើសពេលណាណាទាំងអស់នេះជាសញ្ញាបញ្ជាក់ប្រាប់ថាមនោគមវិជ្ជានយោបាយជ្រុលនិយមនៅកម្ពុជាបានមកដល់ទីបញ្ចប់ហើយ